អាយ៉ាដាមកតេបណ្ឌិតហេងមុនហៀងដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាទី7ក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាល គណៈបកប្រជាជនកម្ពុជាស្រុកកណ្ដាលស្ទឹងបានប្រជុំបូកសរុបលទ្ធផលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាទី7នៃរដ្ឋសភាឆ្នាំ2025ក្នុងស្រុកកណ្ដាលស្ទឹងនារសៀលថ្ងៃទី23ខែសីហាឆ្នាំ2023ស្ថិតក្រោមអធិបតីភាពអៃអាដាមកតេបណ្ឌិតហេងមុនហៀងសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណៈបក ចុះមូលដ្ឋានស្រុកកណ្ដាលស្ទឹងក្នុងរបាយការណ៍សាគររបស់លោកអ៊ូចាវឿនប្រធានគណៈបកស្រុកកណ្ដាលស្ទឹងបានឲ្យដឹងថាលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាទី7នៅថ្ងៃទី28ខែកក្កដាឆ្នាំ2023នៅទូទាំងខេត្តកណ្ដាលស្រុកកណ្ដាលស្ទឹងសម្លេងគាំទ្រ 85,81%ចំណាត់ថ្នាក់លេខ1ប្រជាពលរដ្ឋមានឈ្មោះបោះឆ្នោត75,501នាក់ប្រជាពលរដ្ឋមកបោះឆ្នោត65,906នាក់ចំនួនសមាជិកគណៈបកប្រជាជនកម្ពុជាក្នុងប្រព័ន្ធមានចំនួន62,506នាក់ក្នុងនោះឃុំដែលទទួលបានចំណាត់ថ្នាក់លេខ1គឺឃុំរលាំងកែនលេខ2ឃុំដើមរឹស នឹងលេខ3ឃុំរកាបន្ទាប់ពីការតែងតាំងមន្ត្រីគណៈបកប្រចាំខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែនរួចមកអាយដាមកតេបណ្ឌិតហេងប៊ុនហៀងបានថ្លែងនៅការកោតសរសើរនិងអំណរអគុណចំពោះថ្នាក់ដឹកនាំមន្ត្រីគណៈពង្រឹងមូលដ្ឋានស្រុកឃុំក៏ដូចជាសមាជិកសមាជិកានិងប្រជាពលរដ្ឋស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដែលខិតខំប្រឹងប្រែងចំណាយធនធាននិងគាំទ្របោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជា ក្នុងកិច្ចបន្តការដឹកនាំប្រទេសជាតិនីតិកាទី7នៃរដ្ឋសភានេះជាបន្តទៀតអាយដាមបន្ថែមថារាជរដ្ឋាភិបាលនីតិកាទី7ដឹកនាំដោយអាយដាមកតេទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីលើកដំបូងនៅព្រឹកថ្ងៃទី24ខែសីហាឆ្នាំ2023កន្លងទៅនេះបានប្រកាសអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ជាផ្លូវការហើយ ការប្រកាសដាក់ឲ្យអនុវត្តយុទ្ធសាស្ត្របញ្ចកោណនេះបន្ទាប់ពីក្នុងរយៈពេល25ឆ្នាំចុងក្រោយរាជរដ្ឋាភិបាលកម្ពុជាបាននៅសុខសន្តិភាពពេញលេញឯកភាពជាតិនិងឯកភាពទឹកដីទាំងស្រុងតាមរយៈនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនបានអនុវត្តប្រកបដោយជោគជ័យនៅយុទ្ធសាស្ត្រត្រីកោណនិងយុទ្ធសាស្ត្រចតុកោណទាំង4ដំណាក់កាលដោយសម្រេចបានសមិទ្ធផលធំៗលើគ្រប់វិស័យទាំង នយោបាយសង្គមនិងសេដ្ឋកិច្ចដែលធ្វើឲ្យកម្ពុជាផ្លាស់ប្តូរមុខមាត់ថ្មីគួរជាទីមោទនៈបំផុតតាមរយៈការប្រកាសដាក់ឲ្យអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1នេះរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភា មានចំណឿយយ៉ាងមុតមមថាឋានៈដឹកនាំមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់អង្គនីតិបញ្ញត្តិអង្គតុលាការព្រមទាំងដៃគូអភិវឌ្ឍទ្វេភាគីនិងពហុភាគីនៃវិស័យឯកជនអង្គការមិនមែនរដ្ឋាភិបាល និងជន់រួមជាតិទាំងអស់នឹងផ្ដល់ការគាំទ្រយ៉ាងពេញទំហឹងនិងចូលរួមចំណែកយ៉ាងសកម្មជាមួយរាជរដ្ឋាភិបាលក្នុងការអនុវត្តនៅបណ្ណាវិធានការគោលនយោបាយនិងកម្មវិធីផ្សេងៗក្នុងក្របខ័ណ្ឌនៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1នេះឲ្យមានប្រសិទ្ធភាពនិងការទទួលខុសត្រូវខ្ពស់អាយដាមកតេបណ្ឌិតហេងមុនហៀង បានជំរុញនិងលើកទឹកចិត្តដល់មន្ត្រីរាជការសមាជិកសមាជិកាគណៈបកនិងប្រជាជនក្នុងស្រុកកណ្ដាលស្ទឹងបន្តចូលរួមចំណែកជាមួយគណៈបកនិងរាជរដ្ឋាភិបាលក្នុងការការពារសុខសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិតទៅទៀតក្នុងឱកាសនោះអាយដាមកតេបណ្ឌិតហេងមុនហៀងបានប្រគល់ជូនថវិកាជូន 18ឃុំក្នុងមួយឃុំថវិកា10លានរៀលអធិការ10លានរៀលកងរាជអាវុធហត្ថស្រុក10លានរៀលសឹករងស្រុក5លានរៀលប្រជាការពារក្នុងមួយឃុំ3លានរៀលគណៈបកស្រុក10លានរៀលសាលាស្រុក10លានរៀល
Plus, power to win.